តម្លៃត្រឹមតែ300ដុល្លារជាងតែប៉ុណ្ណោះមានកាមេរ៉ាមុខដល់ទៅ32មេហ្គាពិកសែលកាមេរ៉ា AI ខាងក្រោយរហូតដល់ទៅ4គ្រាប់48មេហ្គាពិកសែលកាមេរ៉ាមុខនិងកាមេរ៉ាក្រោយគឺមាន Super Night ថតកាត់តែភ្លឺច្បាស់ជាងមុននៅពេលយប់ក្រឡេកមកមើលអេក្រង់វិញគឺ Ultra All Screen Super AMOLED មាន2ពណ៌យ៉ាងស្រស់ស្អាតមែនទែនគឺ Emerald Blue និង Crystal Whiteមាន RAM 8GB និង memory នៅក្នុងម៉ាស៊ីនគឺ 256GB ឯណោះដែលអាចធ្វើឲ្យម៉ាស៊ីនដំណើរការកាន់តែលឿននិងផ្ទុកឯកសារបានកាន់តែច្រើនហើយលោកអ្នកអាចដាក់ SD card នៅខាងក្រៅបានទៀតនិយាយពីទំហំថ្មវិញគឺមានរហូតដល់ទៅ 4500 mAh ឯណោះដែលជាប់ជាមួយនឹងបច្ចេកវិទ្យាសាកថ្មផ្លេកបន្ទោល Type C នោះគឺVivo V17 អូហូវាទីពិសេសមែនទែនចំពោះតម្លៃដែលបច្ចាក់ឲ្យកាន់តែច្បាស់តែម្ដងលោកអ្នកអាចតាមដានចំពោះការសម្ពោធនៅ smartphone Vivo V17 នៅសន្តាគារសុខានៅថ្ងៃទី30ខែ12ឆ្នាំ2019នេះដែលយើងនឹងមានការផ្សាយផ្ទាល់តាមរយៈ Page Vivo តែម្ដងចាប់ពីម៉ោង 6:30 នាទីល្ងាចទៅទស្សនាទាំងអស់គ្នាដើម្បីដឹងព័ត៌មានបន្ថែមណាចង់ pre-order មែនទេ pre-order បានចាប់ពីថ្ងៃទី28ខែធ្នូឆ្នាំ2019នេះរហូតដល់ថ្ងៃទី3ខែមករាឆ្នាំ2020ចំពោះការ pre-order លោកអ្នកមិនត្រឹមតែបានទូរស័ព្ទ Vivo V17 យ៉ាងស្អាតប៉ុណ្ណោះទេលោកអ្នកទទួលបានកាដូបន្ថែមទៀតនោះគឺកង្ហារលើកមួយនិងកាតាបស្ពាយ៉ាងស្អាតពី Vivo ផងដែរអញ្ចឹងកុំភ្លេច pre-order ទាំងអស់គ្នាណាព្រោះថាការ pre-order នេះនៅទទួលបានកាដូរហូតដល់2បើសិនជាទិញធម្មតាបានតែកង្ហារពាក់កមួយចាំការ pre-order Vivo V17 ទាំងអស់គ្នា Hi honey I love you ថតនោះក៏ស្អាតដែរលោកហើយនោះ